សូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅនាយកៃដស៊ូត្រំលេងបានប្រកាសចែកផ្លូវគ្នាក្រោយជួយដោះបំណុលនាងខ្ញុំមិនចេះអត់ព្រោះតែនាងគិតតែមួយរយៈចុងក្រោយនេះមហាជនជាពិសេសបណ្ដាអ្នកលេង Facebook បានចាប់អារម្មណ៍ឃើញថាតារាកំ pl ែងនាងខ្ញុំហាក់កំពុងមានភាពរកាំរកូរជាមួយស្វាមីគឺនាយកៃដបន្ទាប់ពីគេបានឃើញសារឆ្លងឆ្លើយផ្លាយផ្លាយជាបន្តបន្ទាប់យ៉ាងណាគេនៅមិនទាន់ដឹងច្បាស់ពីដើមចុងធំណាមួយដែលនាំឲ្យខ្ញុំនិងនាយកៃដបញ្ចេញសញ្ញានៃការជួបភាពរកាំរកូសនៅក្នុងរង្វង់គ្រួសាររហូតឈានដល់ប្រកាសពីការបែកបាក់គ្នាជាសាធារណៈបែបនេះឡើយជាការកត់សម្គាល់ស្វាមីនាងខ្ញុំគឺលោកកៃដបានបញ្ចេញសារផ្លែកផ្លែកនៅលើគណនី Facebook ជាបន្តបន្ទាប់ថាបង្កើតគ្រួសារមួយបើចែកមិនដាច់រវាងគ្រួសារបងប្អូនទេគឺមិនអស់ទំនាស់ឡើយដូចបដិសេធដែលហៅថារួមសុខរួមទុក្ខជាមួយប្តីប្រពន្ធមិនមែនជាមួយបងប្អូនទេលោកបញ្ជាក់ថាអ្វីដែលខំធ្វើគួរថ្លង់និងអាជាស្រ័យគឺថាអាណិតលះបងកាយចិត្តព្រោះស្រឡាញ់ព្រោះតែចង់កែប្រែតែពេលនេះខ្ញុំអស់សមត្ថភាពហើយខំសន្សំពេលវេលាដើម្បីរៀបប្រពន្ធរស់នៅក្នុងគ្រួសារឲ្យត្រឹមត្រូវតែគូឲ្យស្ដាយវាសនាបានកំណត់ថាគ្រួសារមួយនេះមិនអាចរៀបចំកើតទេព្រោះខ្ញុំអស់សមត្ថភាពហើយលោកថាភ្លើងកំពុងនឹងឆេះមានពូអាផេះចាក់សាំងឲ្យឆេះថែមដើម្បីជោគជ័យរបស់ខ្លួនសុខចិត្តបំផ្លាញគេឈប់រកគ្រូធ្វើអំពើបំបែកខ្ញុំទៀតទៅនាំអស់លុយព្រោះពេលនេះខ្ញុំបែកគ្នាហើយសូមរីករាយនៅអ្វីដែលអ្នកប្រាថ្នាចង់ដោយឡែកសម្រាប់អ្នកនាងខ្ញុំវិញក៏បានបញ្ចេញសារបង្ហោះលើគណនី Facebook របស់ខ្លួនដែលថាបរាជ័យបាត់បង់បែកបាក់ព្រាត់ប្រាសមិនមែនទៅតែកាត់ឡើងលើកទី1ឡើយសម្រាប់ខ្ញុំឈឺចាប់ក៏ច្រើនដងការប្រមាថមើងងាយក៏ស្គាល់អស់ហើយដែរនាងបញ្ជាក់ថាចាត់ទុកថាយើងជំពាក់កម្មគេពីជាតិមុនរសជាតិនេះសម្រាប់តែសងកម្មម្ចាស់កម្មពីអើយនៅមានទៀតទេខ្ញុំសុំសងពូអ្នកឲ្យអស់នៅជាតិនេះសុំជាតិក្រោយកុំឲ្យខ្ញុំរងទុកច្រើនទៀតទោះយ៉ាងណាតាមរយៈសារឆ្លើយឆ្លងខាងលើនេះគេនៅមិនទាន់ដឹងច្បាស់ទេថាអ្នកនាងខ្ញុំនិងស្វាមីពិតជាជួបរឿងប្រេះឆានៅក្នុងគ្រួសារពិតមែនឬគ្រាន់តែជាការសម្ដែងខណៈពេលមិត្តភក្តិនិងប្រិយមិត្តអ្នកគាំទ្របានស្នើឲ្យអ្នកទាំងពីរមានការអត់ធ្មត់ត្បិតពួកគេមិនចង់ឃើញអ្នកទាំងពីរបែកបាក់គ្នាឡើយយ៉ាងណាជុំវិញបញ្ហានេះអ្នកនាងខ្ញុំបានបញ្ជាក់តាមរយៈសារចុងក្រោយបង្ហោះលើគណនី Facebook ខ្លួនថាខ្ញុំពិបាកចិត្តពេកក៏ចេះតែផុសសូមបងប្អូនកុំខឹងណាយល់ចិត្តខ្ញុំផង